ពិសេសលោកលោកស្រីទរដ្ឋលេខាធិការចិត្តិក្របស្វាកុមលោកអ្នកមកកាន់កម្មវិធីថ្នោតថករបស់សតពតមានថ្នោតអេបនៅថ្ងៃនេះក្រមការងារពិតជាមានកិត្តិយសខ្លាំងណាស់ដោយការផ្ដល់ពេលវេលាដល់មានតម្លាយពីសំណាក់ចាស់លោកអង្គញាពេជ្របុលឡែដែលជាប្រធានសមាគមសកម្មវ័យក្មេងកម្ពុជាហៅកាត់ថា YEC ជាជម្រាបសួរ បាននេះមើលចាអរគុណលោកអុកញ៉ាដែលបានចំណាយពេលដើម្បីអំឡាយពីការមុមមីញញឹកឲ្យជាមួយនឹងក្រុមការងារទៀតនេះខ្ញុំក៏សូមជម្រាបជូនទរទេសនកជនឲ្យបានជ្រាបថាលោកអុកញ៉ាពេជ្រប៉ូលែនធ្លាប់បានសិក្សាអបរំ ទទួលនៅក្នុងថ្នាក់បរិញ្ញាបត្រអប្រុមនឹងសាកលពរមៀននៅសកលវិទ្យាល័យគុមមិនភំពេញហើយលោកអង្ញាក៏ធ្លាប់បានសិក្សាថ្នាក់អនុបណ្ឌិតគ្រប់ក្រងផលធានមនុស្សនិងអនុបណ្ឌិតគ្រប់ក្រងរាជកម្មនៅឯចក្រភពអង់គ្លេសផងដែរហើយលោកអង្ញាក៏ធ្លាប់បានទៅសិក្សានៅប្រទេសជប៉ុនជាមួយនឹងផ្នែកគ្រប់ក្រងអាជីវកម្មຂະຫນາດតូចនិងមធ្យមហើយបច្ចុប្បន្នលោកអង្ញាគឺជាអគ្គនាយកក្រុមហ៊ុន Wesman Education Group និងជាប្រធានសមាគមសហគ្រិនវ័យក្មេងកម្ពុជា ហើយលោកអញ្ញាក៏ត្រកៀមបတ်ពិសោតចា៎ជាអគ្គនាយករងនៃសហគមន៍ញូតុនទីឡាយផងដែរហើយទេសនាវិស័យរបស់លោកអញ្ញាពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់គឺក្នុងនាមជាសហក្រិនត្រូវតែចេះធ្វើការរួមគ្នាកសាងគុណតម្លៃសេដ្ឋកិច្ចជាតិកម្ពុជាចា៎ហើយយើងងារទៅសន្និទិដ្ឋបោះនេះចង់ដឹកថាអ្វីទៅគឺជាភាពសុតិទេទេនិយមរបស់សមាគមសហក្រិនវ័យក្មេងកម្ពុជាចា៎សូមជឿបាទអរគុណបងមកកាប់តឹកក្នុងនាមសមាគមសហក្រិនវ័យក្មេង យើងមានភាពពេញចិត្តសប្បាយចិត្តហើយនឹងគណនិទ្ធវិជំនាញសិទ្ធិនយមជប៉ុននឹងយើងមែនតើចា៎ជាពិសេសទៅលើការចូលរួមនឹងក្នុងការប្រវត្តិសេរីកិច្ចជនជំនាន់នេះគឺជំនាន់របស់យើងទាំងអស់គ្នាដែលត្រូវចូលរួមនឹងបង្កសង្គមសេរីកិច្ចជនអ៊ីចឹងក្នុងសមាគមសកិនវីក្មេងគឺមានសមាជិកដែលមានអាយុ45ឆ្នាំចុះអ៊ីចឹងបើយើងនិយាយទៅកំពុងពេញកម្លាំងរៀនសូត្របត់បិសោត10ឆ្នាំ20ឆ្នាំម្នាក់ហើយនៅក្នុងការងារក៏ដូចជារងហោស៊ី ហើយយើងក៏បានឃើញគំរូនៃពាណិជ្ជកររាមចបងរបស់យើងមុនមុនច្រើនអញ្ចឹងអាចថាជាពិសេសនៅលើនេះជាមួយនឹងសមាជិកគណៈរដ្ឋមន្ត្រីថ្មីអាចនិយាយបានថាអាយុសបាសបាគ្នាទៀតអញ្ចឹងវាបង្កើតនូវទតិយនិយមខ្លាំងមែនទែនដែលយើងគិតថាអាចធ្វើការជាមួយគ្នាបានបាទចំពោះការកសាងសេដ្ឋកិច្ចទៅមុខនឹងអញ្ចឹងគ្រប់គ្នាទាំងអស់យើងឃើញឱកាសកម្ពុជាមានយើងមានសន្តិភាពល្អហើយពាក់ព័ន្ធជាមួយនឹង សាធារណនីបូសរិកកម្ពុជារបស់យើងក៏ខ្លាំងចឹងហើយបាទយើងយល់ថាគឺជាវិលីរបស់យើងដែលអាចចូលរួមចំណែកយ៉ាងខ្លាំងតែម្ដងក្នុងការកសាងសេដ្ឋកិច្ចជាតិជាពិសេសនៅក្នុងនីតិកាលរដ្ឋសភាទី7នេះបាទចាអរគុណលោកអញ្ញានៅពេលដែលយើងនិយាយដល់ពាក្យថាសហក្រិនវ័យក្មេងភៀជាច្រើនគឺយើងផ្ដោតសំខាន់ទៅលើធនធានសហក្រិនដែលមានអាយុតិចដូច្នេះលោកអាចបញ្ជាក់បានទៅអំពីសាវតានៃសមាគមមួយនេះ ក hạ... một... ៏ទៅសមាគមនេះយើងក៏កើតឡើងតាំងពីឆ្នាំ2009ឲ្យมันមិនមែនជាការចៃដនឬក៏គាត់គ្រាន់តែក្រុមមនុស្សមកក្រុមទៅចោះឈ្មោះនៅกระทรวงហាប្រទេសជាសមាគមទៅទេនិយាយទៅគឺសមាគមសិល្បៈខ្មែរនេះគឺកំណត់ព្រួយផ្ដាមរបស់ឋានៈដឹកនាំអាស៊ានតែម្ដងចា៎ក្នុងនោះគឺប្រមុខរដ្ឋាភិបាលរបស់យើងជាមួយនឹងប្រមុខរដ្ឋាភិបាលនៃប្រទេសអាស៊ានទាំង10ទៀតនៅពេលនោះយើងចង់បានមនុស្សសិល្បៈខ្មែរមកក្រុមដើម្បីធ្វើការងារឲ្យមានស្និទ្ធជាមួយនឹង big kitchen និយាយតើជំនាន់នឹងតាំងពី2008 2009អញ្ចឹងហើយបានថ្នាក់ជំនួយប្រទេសរបស់យើងក៏ចាប់ដើមបួយផ្ដាំអឺចងក្រងជាសមាគមសហគមន៍ឯកនេះនឹងអ្នកដែលក្រសួងដែលបួយផ្ដាំសំខាន់បំផុតនោះកាលនោះគឺក្រសួងសាជីវកម្មសហកម្មណាក្រោយមកយើងឈ្មោះ Misty ឥឡូវនេះបាទហើយក៏ដូចជាថ្នាក់ជំនួយកាលនោះក៏ក្រសួងសេដ្ឋកិច្ចក៏ចូលរួមនឹងអិសរាយុទ្ធសាស្ត្រជំនួយប្រទេសជាតិរបស់យើងជាច្រើនលើកទឹកចិត្តហើយក៏ជួយជំរុញជិះក្នុងការបង្កើត អញ្ចឹងឯងនិយាយបានថាសមាគមសិលមួយក្មេងនេះជាកណិតដូចផ្ដំរបស់រដ្ឋាភិបាលរបស់យើងហើយមានឯកសារកម្មផ្លូវការប្រទៀនសិទ្ធផ្ដាល់សិទ្ធឲ្យសមាគមសិលកណ្ដឹងក្មេងតំណាងអាស៊ីក្មេងៗនៅកម្មជារបស់យើងជាផ្លូវការដើម្បីធ្វើការជាមួយនឹងប្រទេសទាំង9ទៀតក៏ដូចជាប្រទេសដៃគូរបស់យើងដូចជាចិនហើយឥឡូវនេះមានកូរ៉េជប៉ុនហើយនឹងអាមេរិកអរ៉ុបអីចឹងតែចាចា អគនលោកអង្ញាធយើងឃើញថាមានការគាំទ្រពីរដ្ឋាភិបាលហើយនឹងការចូលរួមជ្រោមជ្រែងម្លេញមិនថានពីវិស័យអក្សជិលចឹងចឹងដឹកថាសាកក្រុមវេក្កេកបានអនុម័តការរយៈពេលយូរណាស់ហើយពេលបច្ចុប្បន្នមានសមាជិកប្រមាណនេះហើយរវីទៅជាចំនួនខ្លាំងរបស់សមាគមដែរ អើតាំងពី2009មកមកដល់ឥឡូវយើងគិតទៅវាចូល14 15ឆ្នាំហើយចា៎បាទហើយសមាជិករបស់យើងបច្ចុប្បន្នកាល7600នាក់600នាក់បាទមាននៅតាមបੰដាខេត្តច្រើននៅក្នុងហ្នឹងយើងមានរីតិភ្នំពេញយើងមាននៅសៀមរាបបាត់ដំបងមន្តីមានជ័យកំពង់ចាមកម្ចេះក្នុងខេត្តសៀនុចា៎ចា៎ហើយយើងបន្តបើកបន្ថែមទៀតឆ្នាំនេះប្រហែលជាអាច1ឬក៏2ខេត្តទៀតពួកយើងចង់បានឲ្យគ្រប់នៅគ្រប់ខេត្តដូចធានីតែម្ដង ហើយយើងមានសមាជិក7600នាក់ប៉ុន្តែបើជាក្រុមហ៊ុនវិញវាតំណាងក្រុមហ៊ុន1500ក្រុមហ៊ុនហើយចា៎ហើយក្នុងនោះមានជីវករសហក្រិនពាណិជ្ជកររបស់យើងមានតាំងពីតូចមកជុំធំនៅក្នុងនេះជុំគ្នាទាំងអស់ចា៎ហើយយើងអ வை ដែលផ្ល ائق ល្អឲ្យសកដាននពលនិងចំណិតលេចធ្លោរបស់សមាគមសេដ្ឋកិច្ចក្រីក្ររបស់យើងក្រសួងពពាន់និងតាំងប្រមុខរដ្ឋាភិបាលក៏ដូចជាក្រសួងទាំងអស់ ជាចាត់ទុកសមាគមសិលវិលខេមៃគឺជាដៃគូមួយនៅក្នុងការកសាងគោលនយោបាយអឺដើម្បីជួយដល់សហក្រិនខេមៃខេមៃក៏ដូចជាបរិយាកាសសេដ្ឋកិច្ចនិងជីវកម្មជារួមអញ្ចឹងហើយបានជាយើងមានតំណាងរឿងនិយាយចាស់យើងមាននាមក៏អីអង្គុយហិង្សាថាជាដៃគូសន្តិនិកនឹងជាមួយគុកក្រសួងទាំងអស់បន្តជាមួយគុកក្រសួងការងារអញ្ចឹងគឺយើងជាដៃគូជាមួយពួកគាត់ជាមួយគុកសេដ្ឋកិច្ចជាមួយគុកជីវកម្មក្រសួងផ្សេងផ្សេង ដែលយើងមានការធ្វើការជាដៃគូស្និទ្ធតែម្ដងក្រមជំនួយរដ្ឋវិធីធម៌ខ្លះតើជំនួយប្រជាជាតិខ្លះតើពីក្រសួងនេះមួយទៅមួយដល់ពួរក្រសួងទាំងអស់ក៏ចាត់ទុកយើងជាដៃគូមួយដែររឿងគោលនយោបាយរឿងការកសាងសមត្ថភាពរបស់សហក្រិនក៏ដូចជាឥឡូវនេះមួយទៀតដែលយើងបានធ្វើគឺជាការច្រើនគឺការហៅប្រពភរដ្ឋវិធីលុយកាក់ជួនដល់សហក្រិនរបស់យើងចា៎ អកូនពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់លោកអញ្ញាអញ្ចឹងខ្ញុំចង់ដឹងចំណុចថាតើសមាគមគឺមានយុទ្ធសាស្ត្របែបណាក្នុងការចងក្រងសមាជិកទាំងអស់ឲ្យនៅតែកែថាបន្តថែម enskap ភាពអភិវឌ្ឍមិនមានដាច់កាលយ៉ាងដូចនេះចា៎ទីមួយឥឡូវនេះជាគោលគឺយើងនឹងបើកឲ្យមានសាខានៃសមាគមសកលវិទ្យាល័យក្មៃនេះក្នុងក្របខ័ណ្ឌអេតនីចា៎ហើយដើម្បីយើងធ្វើអញ្ចឹងដោយសារយើងចង់បដិមគ្នាដើម្បីរកមើលឱកាសសក្តានុពល ហ yeah. ើយខ្ញុ okay. so like, ំកំឡាំងគ្នាដើម្បីជួយកសាងគុណដំណ lãi សេដ្ឋកិច្ចហ្នឹងពូពេលខ្លះយើងឃើញថាឱកាសមានឧទាហរណ៍ចាស់ឱកាសហ្នឹងមាននៅកំពង់ចាមប៉ុន្តែសក្តានុពលដែលអាចចាប់យកឱកាសហ្នឹងបានវានៅខេត្តផ្សេងវិញអញ្ចឹងយើងចង់ឲ្យនៅរអាស៊ីទៀតឥឡូវ600អ្នកថ្ងៃក្រោយទៅវាឡើង1000អ្នកជាសមាជិករបស់សមាគមសកលវេក្មេងបោះយើនឹងចេះគុំគ្នារຫມើឱកាសធ្វើឲ្យរួមគ្នាចា៎បាទហើយដើម្បីពូយើងនិយាយទៅរដ្ឋាភិបាលក្រសួងពពកមិនជិញគោលនយោបាយដើម្បីគ្រប់គ្រងប៉ុន្តែប្រតិបត្តិការព ចាអញ្ចឹងហើយបានតែយើងយល់ដឹងពីសារៈសំខាន់ដែលយើងធ្វើមិនមែនសម្រាប់តែសមាជិករបស់យើងទេគឺសម្រាប់ទិដ្ឋភាពសេដ្ឋកិច្ចទូទាំងប្រទេសរបស់យើងចាអញ្ចឹងដែលយើងត្រូវអានេះជាយុទ្ធសាស្ត្រគោលគឺបំដុំកម្លាំងគ្នាបណ្ដុះបណ្ដាលសមត្ថភាពសក្តានុពលរបស់យើងឲ្យមានចំណេះចំណាញពិតប្រាកដដើម្បីត្រៀមធ្វើការជាមួយគ្នាក្នុងស្រុកក៏ដូចជាត្រៀមចាប់ដៃគូមិត្តយោគពីក្រៅប្រទេសផងដែរចា អកលលោកអញ្ញាយើងឃើញថានេះគឺជាយុទ្ធសាស្ត្ររបស់សមាគមដែលធ្វើឲ្យសមាជិកទាំងអស់នៅតើកេះហៅថាប្រកណ្ឌខ្ជាប់ក្នុងកលការតែមួយដើម្បីអភិវឌ្ឍសេដ្ឋកិច្ចជាតិយើងងាកមកកាន់ចំណុចមួយទៀតតាមលោកអញ្ញាអាចចែករំលែកបានទេតែធ្វើដូចមួយដេចដើម្បីคลายខ្លួនទៅជាសហក្រិននិភីប្រកបដោយគុណភាពនិងឧត្តមភាពជាពិសេសមួយទៀតគឺចំណុចពាក់តោមិត្តនិជពីគ្រប់ភាកទីពាក់ពាន់ឲ្យនឹងឲ្យទាន់សម័យកាល Digital ដោយយើងដឹងឲ្យសម័យឥឡូវនេះបើមិននិយាយធ្វើការអត់មានចំណេះដឹងទៅលើផ្នែក Digital ក៏យើងអាចនឹងយឺតជាងគេដែរចាខ្ញុំគិតថាទីមួយដែលសំខាន់បើស្ដេចយើងចង់ខ្លាចជាស័ក្តិក្រិនដល់ល្អហើយជ័យដល់អ្នកវិនិច្ឆ័យមកហើយស៊ីសងយើងចាដំបូងផុតគឺអាភាពស្មោះត្រង់ខ្ញុំអាននិយាយនឹងមុនចាស់និយាយពីមុនមកវាមានរឿងអ្នកខ្លះធម្មតាគូបប្រទេសហ្នឹងពេលតែមានអ្នករអរស៊ីខ្លះល្អអាក្រក់ចេះចុះហើយក៏វាមានធ្លាប់ដូចតាមបកុលមួយចំនួនតូចទេធ្វើឲ្យកិត្តិនាមគេឈ្មោះកម្មជារបស់យើងនៅក្នុងບັນដាញអស់ស៊ីខាងក្រៅហ្នឹងវាប៉ះពាល់ដែរណា អញ្ចឹងគឺខ្ញុំសូមយកអាភាពស្មោះត្រង់នឹងគោលស្និនចោះធ្វើអីក៏ដោយរដ្ឋស៊ីគិតទៅលើភាពគេហៅថា win win ឆ្នះឆ្នះរវាងយើងជាមួយដៃគូមិត្តនិយោព្រោះកម្ពុជារបស់យើងមានសក្តានុពលខ្លាំងណាស់ក្រោមគោលនយោបាយរបស់រដ្ឋាភិបាលរបស់យើងជាបន្តបំទបពពអន់ជាមួយនឹងជាផ្សេងនៅកណាត់ក្រៅនេះគឺជាក់ថានឹងមានអ្នកវិទ្យនិយោជាច្រើនដែលគេទុកចិត្តគេនាំដូចថាស្ទីភនយោបាយរបស់យើងសន្តិភាពរបស់យើងបានពេញលេចអញ្ចឹងទៅអញ្ចឹងរឿងហ្នឹងដែលយើងត្រូវមានភាពស្មោះត្រង់ដើម្បីតេទីគេ ខ្ញុំយល់នឹងជាគូលហើយមួយទៀតក៏យើងត្រូវគិតផងដែរថាចំណ يين ជាសហក្រិនចំណីរុស្ស៊ីពួកពេលខ្លះយើងចេតតែមានឱកាសចាត់រុស្ស៊ីមិនដែរយើងអត់ចេះរបៀបរុស្ស៊ីរបៀបរុស្ស៊ីរួមគ្នាឧទាហរណ៍ចாអញ្ចឹងបើក្នុងករណីយើងរុស្ស៊ីជាមួយនៅស្រុកគេភ្ញៀវមកពីក្រៅថាតើកសាងគេហៅជុនវេនឈើធ្វើការរួមគ្នារុស្ស៊ីរួមគ្នានឹងអភិបាលកិច្ចក្នុងក្រុមហ៊ុននឹងរបៀបមិនហើយមួយទៀតបើចង់តាំងនាមខ្លួនអាជីវកម្មក្រិន មុខរបររបស់យើងវាបង្កើនគុណតម្លៃបន្ថែមសេដ្ឋកិច្ចវាមិនមែនគ្រាន់តែមានមុខរបរឃើញគេរលុយបានចិត្តទៅរស៊ីជាមួយគេមិនដឹងខ្លួនឯងចង់ទៅណាបកកើតធ្វើឲ្យវាប៉ះពាល់ដល់អេកូស៊ីស្ទឹមជារួមបំផ្លាញមកយើងនិយាយតែប៊ីសិនណែសនាំនេះទៅតែដើមលុយគ្នាហើយធ្វើឲ្យដួលទាំងអស់គ្នាដូចទេអញ្ចឹងខ្ញុំបើនិយាយថាគុណតម្លៃហ្នឹងមានន័យថាតាមមានកំណត់ឆ្នៃបដិទ្ធអីថ្មីមុខរបររបស់យើងអាចធ្វើឲ្យប្រទេសដទៃ តែគេស្គាល់កម្ពុជារបស់យើងបន្ថែមរបៀបមិនដូចអីដែរចាកំណត់ឆ្នៃប្រឌិតនវានវត្តរបស់យើងយើងយកដល់ digital ហ្នឹងហើយគិតផងដែរជំនួសឲ្យយើងទៅយកឲ្យបានឬក៏មានតរស៊ីយកមកយកមកតំណែងពីគេមកដល់ចாយើងគួរតែរុញឲ្យមកតំណែងកម្ពុជារបស់យើងឬក៏សេវាកម្មផលិតផលក្នុងស្រុករបស់យើងទៅក្រៅប្រទេសដល់ចாដើម្បីគេស្គាល់យើងអាចមានកំណត់ឆ្ងាយបន្តិចដើម្បីផ្សព្វផ្សាយវិសក្តានុពលសេដ្ឋកិច្ចរបស់យើងឲ្យបរទេសគេស្គាល់ ប <Gãi> ាទអញ្ចឹងមានចាក់ខុសវិស័យវិញឆ្ងាយបែបហ្នឹងតើបយើងហៅថាជាសហក្រិនកំក្រាន់ដែរឃើញគេហៅស៊ីបានយើតែដើមនេះរ៉ូស៊ីអាហ្នឹងវាដួលលំទាំងអស់គ្នាឯង តែនេះគឺជាគេហៅថាមៀរខ្លួនឯងទៅធ្វើជាសកម្មភាពដែលប្រកបដោយគុណភាពហើយនិងអត្តមភាពយើងដឹកឲ្យថាសាក្រឹនសមាគមសាក្រឹនវ័យក្មេងគឺសម្បូរដោយធនធានមនុស្សវ័យក្មេងហើយកម្ពុជាយើងភាសាក៏បច្ចុប្បន្នយើងអាចនិយាយបានថាជាប្រទេសមួយដែលត្រូវបានគេសម្លឹងឃើញធនធានមនុស្សដែលមានវ័យក្មេងច្រើនដូច្នេះសមាគមអាចក្លាយទៅជាចំណែកមួយដ៏សំខាន់ក្នុងការលើកស្ទួយសេដ្ឋកិច្ចកម្ពុជានីពេលបច្ចុប្បន្នទៅអនាគតកឡៃនេះលោកញាអាចបញ្ជាក់បានទេពីភាពស្រងរបស់ សមាគមដើម្បីជួយជាតិយើងខ្ញុំគិតថាជាកត្តាកម្ពុជារបស់យើងគឺភាពតែកទៀងមួយល្អមួយសកលណពុលគឺយើងមានយុវជនច្រើនចាក្មេងៗច្រើនបាទអញ្ចឹងឥឡូវនេះក៏ក្រៅពីយើងធ្វើការរួមគ្នាគោលនយោបាយក៏ដូចជាជួយអរអេស៊ីក្នុងសមាគមក៏យើងបណ្ដោះទុនធានក្មេងៗដែរចាឧទាហរណ៍ថាយើងមានគណៈទីកៅថា ជូនអិន ਟਰ ប្រិនន័រមាននេថាសហគ្រិនវ័យក្មេងអញ្ចឹងណាចាពីទៅជូនអិន ਟਰ ប្រិនន័រហ្នឹងមាននេថាពុទ្ធនិសិដ្ឋមហាវិជាល័យឬក៏តតិតឹមចប់ឯហ្នឹងយើងមានកម្មវិធីបណ្ដុះបណ្ដាលគាត់យើងបានសហការជាមួយនឹងបណ្ដាញអប់រំផ្សេងផ្សេងដើម្បីបណ្ដុះលើគណនិសកម្មភាពចាយើងបានសហការជាមួយសកលវិទ្យាល័យមួយចំនួនទៀតដែលយើងអាចទៅធ្វើបាថាកថាឬក៏សិក្ខាសាលាផ្សេងផ្សេងដើម្បីបណ្ដុះគណនិសកម្មភាពពួកអី ហើយខ្ញុំនិយាយទៅសក្តានុពលនោះមិនថាអ្នកខ្លះគាត់អត់បានដឹងបែកចែករវាងថាតើអ្នករវស៊ីមិនឯកសក្តានុពលមិនឯងបើសក្តានុពលបិទសក្តានុពលបិទប្រកាសគាត់មានចំណេះចំណាញមានមនស្សការស្នេហាជាតិចង់កសាងគុណតម្លៃជាតិណាអានឹងដែលយើងចង់បដោះគាត់អញ្ចឹងយើងធ្វើការច្រើនៃក្នុងនោះគឺយើងបានធ្វើការខ្លាំងមែនតែនមិនត្រឹមតែយុវជនទូទៅទេដែលយើងផ្ដល់ការអប់រំឬផ្ដល់ឱកាសឲ្យគាត់ហ៊ានសំដីយើងនឹងគឺយើងចូលរួមនឹងក្នុងការបដោះសមត្ថភាពអ្នកអរស៊ីដាក់ចំនួនស្ត្រីបើយើងយល់ថា អមរបប SME របស់យើងជាវិកកម្មขนาดតូចមធ្យមភ្នាក់ច្រើនលឹះលប់ហ្មងម្ចាស់ជីវកម្មគឺស្ត្រីចា៎អញ្ចឹងហើយបានជាយើងបដោះផ្តល់ឱកាសបដោះបណ្ដាជីវពិសេសដល់ស្ត្រីផងដែរណានិយាយដល់ស្ត្រីវិញខ្ញុំចាប់អារម្មណ៍ដែរព្រោះខ្ញុំក៏ជាស្ត្រីដែរធ្វើមិនទៅសិទ្ធិយើងអាចជួយស្ត្រីយើងគេហៅថាពីមុនមកគេថាស្ត្រីអង្វលចក្រានមន្តុំទេប៉ុន្តែបច្ចុប្បន្នស្ត្រីមិនត្រឹមតែខ្លាយតែជាសហគ្រិនតែវ័យឆ្លាតទេថែមទាំងពុះពៀរក្នុងការជួយសេដ្ឋកិច្ចជាតិចា៎ ខ្ញុំក៏ទៅការផ្ដល់ឱកាសនឹងសំខាន់ទៅទទួលស្គាល់ផ្ដល់ឱកាសក៏គិតថាសត្រីនឹងត្រូវនៅតែផ្ទះអានទីមួយគំនិតយ៉ាងបដោមកពីការគិតនឹងចាយើងគិតថាបំពេញគ្នានេះហើយយើងឃើញអាជីវកម្មផ្នែកតូចមធ្យមវិញជាងពាក់កណ្តាលហើយអឺគឺសត្រីចាណាហើយពួកគាត់នឹងហើយជាអ្នកដែលជំរុញសេដ្ឋកិច្ចតាមតំបន់តាមឃុំតាមស្រុកមករបស់ធំធំប្រហែលជាអាចគ្រប់គ្រងដោយបរិប័តបន្តែអាជីវកម្មផ្នែកតូចមធ្យមភាគច្រើនគឺដល់សត្រី ហើយសេដ្ឋកិច្ចរបស់យើងជាង90%ចាញ់ពីអាជីវកម្មខ្នាតតូចមធ្យមអញ្ចឹងគាត់ដើរតួចំណាយខ្លាំងណាស់នៅក្នុងការបង្កើតសេដ្ឋកិច្ចក្នុងក្រមពុរសាឬកុំស្រុករបស់គាត់អញ្ចឹងកាប់ផ្ដល់ឱកាសឲ្យនឹងការបដិសម្ដាលគាត់មិនតែផ្ដល់ឱកាសបដិសម្ដាលគាត់ទៅចំណេះចំណាញយីផ្សេងផ្សេងណាស់ដំបើគាត់មានឱកាសក្នុងការបំកាន់គុណតម្លៃសេដ្ឋកិច្ចជាមួយបរទេសដូចគ្នាអញ្ចឹងចា បបព្រៀបធៀបនៅក្នុងសមាគមតម្លាភាពរវាងសកម្មពេកមីជាស្រ្តីក្នុងបូររលោកអកញាអាចមើលឃើញយ៉ាងដូចដែលទៅនៅក្នុងសមាគមរបស់យើងតាមទិន្នន័យដែលខ្ញុំចាំចងក្រងគឺដូចខ្ទង់ប្រហែលជា30 40%ជាស្រ្តីចា៎បាទបាទឃើញកើនជាបន្តបន្ទាប់ហើយក្នុងក្រមសាសនាបាលរបស់យើងក៏យើងមានរើសស្រ្តីចូលជាបន្តបន្ទាប់ដែរបាទខ្ញុំដាស់លឹកការគាត់ថាសំខាន់យើងក៏ចង់លើកទឹកចិត្តគាត់ព្រោះស្រ្តីមួយចំនួនក៏ខ្លាំងក៏បកាយប៉ុន្តែគាត់នៅមាន มันต้องមានទំនុកចិត្តខ្ពស់នៅក្នុងការងារតំណែងផ្សេងៗចា៎បាទអញ្ចឹងហើយបានតែយើងតាំងតែលើកទឹកជួតគាត់បន្តកម្លាំងចិត្តដល់គាត់ឲ្យគាត់សាកល្បងឲ្យឃើញធ្វើបាទអ្នកខ្លះគាត់ដកស៊ីអញ្ចឹងមិនតែគាត់គិតថាឲ្យតំណែងខ្ពស់ពេកអត់តន់ហ៊ានអីចឹងទៅតែយើងនៅតែបន្តក្នុងការផ្ដល់ឱកាសរបស់គាត់จนការគាត់មិនចូលនៅក្នុងសមាជិកក្រុមសារពិบาลក៏គាត់ជាសមាជិកសកកម្មឬក៏នៅក្នុងគណៈកម្មការជំនាញអីចឹងទៅ អ៊ឹមចាអរគុណច្រើនលោកអង្ញាដែលបានលើកឡើងជាមួយនឹងសហគ្រិនវ័យក្មេងជាស្ត្រីផងដែរកន្លងមកសមាគមតែងតែមានកម្មវិធីមួយគឺគឺការប្រកួតប្រជែងយ وق ពៀនរំវន្ធសហគ្រិនវ័យក្មេងដូចនេះតែសកម្មភាពនេះបានប្រារព្ធធ្វើឡើងក្នុងកෝបបំណងអ្វីដែរតើក៏ប៉ុតយើងបានសហការជាមួយស្ថាប័នមួយទៀតផ្សេងយើងហៅថា JCI Junior Chamber International សភារយុវជនមនធិការជាតិកម្ពុជាណាយងរៀបចំ អ្ហគេហៅ Cambodian Young Entrepreneur Award ជារង្វាន់សក្តានុពលក្មេងប្រហែលឆ្នាំហើយហើយយើងរៀនមិនដើម្បីយើងចង់ឲ្យតម្លៃទទួលស្គាល់ស្នាដៃសមិទ្ធផលរបស់សក្ត្រិនរបស់យើងដល់ក្រោយមកនៅក្នុងពេលនេះតើយើងក៏តែយើងធ្វើបានល្អហើយក្រោយមកមានការរៀបចំពីរង្វាន់វាច្រើនដែរ អញ្ចឹងក៏យើងគិតថាដូចមិនចាំបាច់ធ្វើអីច្រើនទេយើងបានធ្វើជោគជ័យហើយយើងស្រប័យចិត្តហើយដែលយើងធ្វើ្នំមុខហើយក៏មានការរៀបចំជាពេលរង្វាន់ជាច្រើនទៅតាមស្ថាប័នក្ងឹសយុវជនសាមញ្ញៗក៏មានដែរអញ្ចឹងយើងគិតថាអូខេឥឡូវគេធ្វើហើយអញ្ចឹងឲគេធ្វើចុះយើងចូលរួមគ្រប់គ្រងវិញយើងក៏ជប់ធ្វើអ្នឹងយើងងាកមកឥឡូវនេះទិសដៅជាកិច្ចវិស័យទិសដៅរបស់យើងសម្រាប់សមាគមសាកកិនវេខ្មែរខ្ញុំរៀបចំផ្ទៃក្នុងវិញ ចាចាដើម្បីផ្ដល់ឱកាសដើម្បីអភិវឌ្ឍសមត្ថភាពនិងទទួលស្គាល់សមាទទួលស្គាល់ស្គាល់ដៃរបស់សមាជិករបស់យើងផ្ទៃក្នុងឧទាហរណ៍ថាយើងនឹងមានចុងឆ្នាំយើងនឹងមានដូចនេះតែមិនមែនដូចពីរង្វាន់សកម្មវិ័យក្មេងល្មូននេះការទទួលស្គាល់គាត់ឧទាហរណ៍ថាឥឡូវគាត់ត្រៀមចំរបាយការរញធោបានល្អយើងនឹងទទួលស្គាល់គាត់គាត់ត្រៀមចំផែនការថាវិការបានល្អគាត់ត្រៀមចំអបិបាលកិច្ចបានល្អគាត់មានអង្គ activities របស់គាត់មានការកត់ត្រាបញ្ជីស្នាមបានតាមទៅយាងធ្វើអានឹងវិញដូចស្អីអានឹងនឹងបានប្រយោជន៍ដល់គាត់ជាងពេលរង្វាន់វិញចាឧទាហរណ៍ដែរតានីកាគេគេសុំថាឥឡូវបើចង់បានរ៉ៃមិនទៀនកំជៃបានល្អគេផ្ដល់លក្ខខណ្ឌឲ្យល្អលុះណាតែរឿងទៅប៉ុណ្្នេះទេទីមួយមានតបាការញ្ញធស្រួបូលមានផែនការជីវកម្មណាមានមានផែនការរញ្ញធបានតាមទៅអបបាលកិច្ចកបុនក្រណាត់ធ្វើការបានល្អអ៊ីចឹងទៅអញ្ចឹងយើងមើលលើអានឹងវិញដើម្បីកសាងសមត្ថភាពគាត់ ចឹងនិយាយជួមពីរងវ័នសក្តិជនវិក្ឃ្មេខ្មេងសមាគមយ៉ាងតរណឺនឹងជប់ធ្វើហើយពេលនេះអាចនឹងថ្ងៃក្រោយនឹងពិចារណាផ្សេងតែឲ្យលើកអតិភិត្ររបស់យើងគឺបដិបដាសមត្ថភាពសក្តិជនវិក្ឃ្មេខ្មេងរបស់យើងទាំងអស់ហើយនឹងទទួលស្គាល់គាត់ទៅតាមចំណិចអំញមនឹងខ្ញុំនិយាយអញ្ចឹងបំនិនជំនាញរបស់សក្តិជនវិញបាទចា៎ បាទជិគូឲ្យចាប់អារម្មណ៍មិនមែនតើយើងគិតបើជិះការលើកទឹកចិត្តវិញម្ដងចា៎អញ្ចឹងយើងទៅឃើញថាថ្មីថ្មីនេះឃើញថាសមាគមក៏បានរៀបចំកម្មវិធីជំនួបរវាងម្ចាស់សហគ្រាសខ្នាតតូចនិងមធ្យមជាមួយនឹងធុរកិច្ចដែលเติบក្នុងបង្កាត់ថ្មីហៅកាត់ថា startup ដើម្បីរួមចំណាយជាមួយនឹងការគ្រប់គ្រង startup នេះតាលោកអង្គញាមានចិះសាអ្វីបន្ថែមសម្រាប់យុវជនកម្ពុជាយើងដែរចា៎អឺ startup អញ្ចឹងមិនខ្ញុំមិនគាត់លើកពាក្យនេះមួយដើម្បីបញ្ញាអារម្មណ៍មិនសិនជាបងប្អូនបងប្អូនបងស្ដាប់នៅ ចេះបាញ់ខ្ញុំចង់និយាយថាបើ start up បែបប្រកបវិជាថាយើងអាច scale up បានហើយនេះខ្ញុំនិយាយអញ្ចឹងគេប្រៀបធៀបតែមានការប្រៀបធៀបមួយ start up បែបដូចជាកំជួយតែក្បាញ់ឡើងអញ្ចឹងចា៎ហើយមកគេប្រើអញ្ចឹងតោះកំជួយរ៉ូកេតណាវាមានអា fuel ហើយវាមានអាគេហៅបញ្ឆេះវានឹងច្រើនតង់អាបញ្ឆេះនោះដូចដុតលុយចោលអញ្ចឹងទៅខ្លះជាងកាលវាមាន4 10តង់ដើម្បីឲ្យក្បាលកំជួយវាហោះឡើងចា៎អញ្ចឹង start up គឺអញ្ចឹងចាយលុយមកអស់មកកង់ទៅរុញឡើងបន្តិចហោះថែមលុយទៀត រុញប um, ានបន្តិចទៀតតែពាក្យ خلاص ដកអស់ហើយអាក្បាលវាបំផោះទៀតអាហ្នឹងដែលខ្ញុំនិយាយថា start up ហ្នឹងជាគំនិតដូចផ្ដើមជាទូទៅ start up តែទាំងតពពន់ជាមួយនឹងនិវានវត្តអីថ្មីអីចឹងណាចាអញ្ចឹងតែប្រកាសជាថា start up ហ្នឹងមានជានិវានវត្តទីក្នុងនឹងកំណត់ច្បាស់ពីដិតមុខរបរឬក៏សេវាកម្មឬផលិតផលអីថ្មីដែលបើកាន់គុណតម្លៃដល់ជាតិចាមិនមែនគ្រាន់តែមុខរបរតែគេរើសយល់ណាស់ហើយយើងតែបកកើតដែរយ៉ាងហោច start up ទេ ហ <kritic language> ើយត្រូវប្រយ័ត្នខ្ញុំប្រើពាក្យមើលថាបើ start up តែប្រកាសពជាតែយើងអាចពង្រីក scale up ឡើងបានគុំនៅតែ start up ដែលដែលដូចដុតកំជ្រួចប្រហែលកង់ចោលហើយក្បាលវាពំហោះអញ្ចឹងណាចាអាហ្នឹងគឺយូរយូរទៅខ្លួនឯងនឹងនឹងបាក់ទឹកចិត្តហើយហេតុផលឱ្យបាត់អញ្ចឹងដើម្បីឱ្យបសាលត្រូវប្រកាសថា model អាជីវកម្មរបស់យើងនឹងវាដំណើរការល្អហើយគុំគាត់នឹងគិតថាថ្មីនិងថ្មីកັບផ្ទៃថ្មីតែស្រុកយើងទេនៅບັນດាប្រទេសជិតខាងគេដើរ10ទៅឆ្នាំហើយហ្នឹងឥឡូវនេះខ្ញុំឃើញពាក្យចឹងយើង ជាដត្រង់ lain នឹងថងតាយពេលខ្លះយើងរៀងអ umnu បន្តិចលើខ្លួនឯងតែតែគិតតើមានអីថ្មីបណ្ដាខ្ញុំចេះសម័យតើបើអ្នកដើរក្រៅប្រទេសច្រើនអានឹងមាននៅសុខគេហើយហើយឥឡូវក្នុងក្នុងអាក្របកាណេសៀនរបស់យើងគេចូលមកសុខខ្មែរយើងគឺសេរីដូចយើងទៅសុខគេក៏បានអញ្ចឹងអាជីវកម្មនេះយើងមិនបង្កបើគេចូលមកអាជីវកម្មរបស់យើងអាចមានបញ្ហាចា៎បាទអញ្ចឹងយើងត្រូវម្ដងអាជីវកម្មយើងឲ្យច្បាស់ហើយត្រូវមើលអាជីវកម្មនៅក្នុងតំបន់អេសៀនក្នុងពិភពលោកផង ក៏ឲ្យគិតថាវាថ្មីពេកហើយយើងចេះតែបើកអាចបានគិតមើលវែងឆ្ងាយអាហ្នឹងហើយមួយទៀតរៀនធ្វើការជាមួយគ្នាខ្ញុំសង្កេតឃើញ start up របស់យើងភាពច្រើនមានតែកំណត់មានតែទឹកចិត្តសន្ទុះចិត្តក្តីសាឡាញ់ប៉ុន្តែអាការធ្វើការរួមនេះអត់ចេះធ្វើចា៎ព្រោះ start up ពីតូចទៅគាត់ធ្វើការបីបួននាក់អីចឹងណាអញ្ចឹងអាការធ្វើការរួមគ្នាអភិបាលកិច្ចរួមឯហ្នឹងណាហើយជាការពិតនៅក្នុងហ្នឹងខ្ញុំជឿថាគោលនយោបាយរបស់រដ្ឋាភិបាលក៏តែគ្រប់គ្រងបន្ថែមដែរចា៎ព្រោះពេលខ្លះ ច like <3s2> right. ាប <susceptible> ់ដៃគ្នាទៅក្រសួងនយោបាយកម្មចុះបញ្ជីចុះអីរោឈ្មោះរោអីដាក់ឲ្យអស់ហើយរុយឲ្យធ្វើកម្មវិធីនេះអត់កើតអញ្ចឹងប徘នេះត្រូវមានគោលនយោបាយដដែលមួយដើម្បីផ្ដោះឱកាសពួកគាត់ហ៊ាននយោបាយជាមួយគ្នាសិនអញ្ចឹងណាចាចាអញ្ចឹងសមត្ថភាពក្នុងការនយោបាយជាមួយគ្នាសមត្ថភាពនៅក្នុងការកឹតផែនការជីវកម្មសមិទ្ធសមត្ថភាពនៅក្នុងការធ្វើផែនការរដ្ឋវត្ថុអមមទัวបន្តិចបាទកុំគ្រាន់តែធ្វើតាមសន្ទុះចិត្តចាដូចខ្ញុំមានពាក្យមួយតែនិយាយថាធ្វើអីតែខ្លួនឯងស្រឡាញ់ស្រឡាញ់នៅឲ ខ្ញុ <g discretion FOR> Enough, <gon> bon <ocean> <laughs> ំឃើញភិកច្រើនដួលច្រណេះដែរដោយសារតែអាពាកហ្នឹងណាអញ្ចឹងអត់ទេកុំគបថាធ្វើតែខ្លួនឯងស្រឡាញ់ត្រូវមានអាយើងនិយាយទៅចេះត្រូវមានចំណងហើយឲ្យមានជំនេះមានជំនាញច្បាស់ហើយមានចរិតលក្ខណៈม่อมตวมផងកុំចាប់បោះបေါងໄປលឺហ្នឹងហើយនឹងចំណងធាតតងឲ្យល្អនៅក្នុងនឹង ពបិះខ្លះ start up សង្ង am ធួរទៅខ្លួនឯងតែអត់ចេះលួមលត្តប៉ោលុឯងទេក៏មានដែរបាទអរគុណច្រើនលោកអង្ញាពិតជាគួរឲ្យចាប់អារម្មណ៍មែនតើជាពិសេសគឺសារចំក្រោយដល់យុវជនកម្ពុជានិងអ្នកកែហៅថាមានអំណរបង្កប់អាជីវកម្មខ្នាតតូចឬ start up តាតាមអ្វីដែលលោកអង្ញាបានលើកឡើងចាស់ដោយសារតើពេលវេលាយើងដល់ទីកំណត់ហើយហើយអរគុណច្រើនលោកអង្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃសម្រាប់សម្រាប់ក្រមកញ្ញាសារពតមីនថ្នោតហើយនឹងខ្ញុំក៏សូមកាន់តីអភ័យទោសប្រសិនបើមានចំណុចណាខ្វះខាតឬក៏ បានរូបផ្សេងៗនៅពីនេះយើងខ្ញុំជាមួយនឹងលោកអង្គាពេជ្រប៉ូលឡែនដែលជាប្រធានសមាគមសាក្រឹនវេខ្មែរកម្ពុជាហើយកាត់ថា Y E A C សូមអរគុណនិងសូមជម្រាបលាចា៎